បោកលហុងមកត្បាល់នេះមកទេសចំនួន50គ្រាប់បងបងខ្លះលឺ50គ្រាប់កនាងអើយបងដាក់មេផាយរត់មុនអូនហើយហូបតែឯងទៅចាគ្រឿងយើងក៏មានជាមួយនឹងស្បែកជ្រូកយើងមានក្តាមចាទឹកពេងប៉ោះខ្ទឹមសក្រូចឆ្មាមកទេសចេះតោគ្រឿងរឿងគ្រឿងទន់យើងមានជាមួយនឹងលហុងទឹកប្រហុកចាស្អុយស្អុយនេះខ្វះមិនបានទេមាននំបញ្ចុកយើងមានជាមួយលជីសាប់មុខរបស់ណាដែលយើងគឺតែវាឆ្ងាញ់សម្រាប់ដែលយើងធ្វើទៅវាត្រូវក្នួយគ្នាចាំយើងដាក់អាណាមិនឆ្ងាញ់យើងកុំដាក់ព្រោះយើងមិនចូលចិត្តវានៅតែមិនឆ្ងាញ់ទេចាខ្ញុំមកសាប់លហុងនេះខ្ញុំមិនបានឈូសទេឈូសទៅវាឆាប់ទក់ខ្ញុំសាប់ចេះទៅវាមានក្រាស់មានស្ដើងដូចនៅពេលដែលខែចូលឆ្នាំពួកម៉ែដែរចាក់នេះអាពងណាចាអាពងវាមានក្រាស់មានស្ដើងវាដូចតែគ្នានេះឯងចាបន្ទាប់ពីខ្ញុំសាប់លហុងអុយហើយខ្ញុំទម្លាក់មីទឹកកកនេះចូលទៅចាដើម្បីឲ្យវាត្រជាក់ឲ្យវាស្រួយចាវាស្រួយស្របខ្ញុំមកបុកម្ទេសចំនួន50គ្រាប់ហើយបន្ថែមជាមួយខ្ទឹមសចាទៅយើងបុកជាមួយគ្នាហើយខ្ញុំដាក់ប៊ីចេងហើយបានបុកយកមកតង្ហឹងចាបុកធ្វើយ៉ាងណាបុកឲ្យម៉ត់ហើយខ្ញុំចាប់ផ្ដើមមកទម្លាក់បន្ថែមទៀតមានស្ករត្នោតចាស្ករត្នោតយើងនេះអូចងុយចងាញ់ណាស់ទឹកពេញប៉ះនេះក៏វាផ្អែមដែរយើងទម្លាក់មើលស្ទាបស្ទងគ្រឿងនើដូចកន្លោះមុនថាតដេញគេធ្វើប្រព័ន្ធក៏យើងត្រូវញ៉ែគេស្ករផ្ទះស្ករម៉ែអូគេសិនចេះនើចាមានណាគេដាក់ទៅក៏ត្រូវគ្រឿងត្រូវអុយអញ្ចេះទេវាមិនត្រូវទេគាត់ថាយើងស្ទាបស្ទងសិនចាយើងភ្លក់មើលសិនខ្ញុំតម្លាក់ទឹកប្រហុកនេះទៅក៏ថាមិនប្រៃឆ្លើយទេទឹកប្រហុកខ្ញុំទៅថាមានលក់អីអញ្ចេះនើចាខ្ញុំតម្លាក់ទៅឡើង3វេណាស់ម៉ាញ់ឃើញដូចដែលបានឃើញនេះឯងចាខ្ញុំថែមជាមួយក្រូចឆ្មាចាហើយខ្ញុំចាប់ផ្ដើមមកហាន់ជាមួយពេងប៉ះក្រហមក្រហមដូចចន្រះសរីនាង និយាយលេងទេសន្រះណាมันអាចទុកជាអមតៈទេពួកម៉ែចាមានអ្វីដែលជាអមតៈគឺថាអំពើល្អរបស់យើងបានគេចងចាំយើងបានយូរនើថ្មីត្បិតតែមនុស្សយើងមិននៅប៉ុន្តែអំពើល្អយើងនៅធ្វើក្នុងដួងចិត្តរបស់គេជានិច្ចចាបន្ទាប់ពីយើងដេញរសជាតិតាប្រៃអែមជូរហឺតាមដែលចំណាំងចំណូលចិត្តយើងហើយយើងចាប់ផ្ដើមទម្លាក់មីលហុងយើងនេះចូលទៅចាធ្វើកខ្ញុំកខ្ញុំដូចស្រីនាងធ្វើអញ្ចេះឯងចាហើយបន្ទាប់ហើយក៏ជាការស្រេចហើយបុកលហុងបើថាបុកមិនចេញទឹកពួកម៉ែកុំបុកចារបស់អុយបើថាមិនចេញទឹកគេមិនឆ្ងាញ់ទេចាតើតែចេញទឹកអញ្ចេះឯងមិនឆ្ងាញ់តែបុកមើលផាណាប្រយ័ត្នផលិតត្រូវប៉នីអានេះ50ក្រាបមិនណាយអើយកាហាយងឿបចាខ្ញុំបុកលហុងថ្ងៃនេះក៏ជាការស្រេចហើយចាមិនតែយូរអីទេយើងយ៉ាក់យូរតែរឿងដែលយើងរោគ្រឿងដំបងចាយើងមានក្តារមានអុយអញ្ចេះតយើងមានលជីសពមុខតាមចំណងចំណូលចិត្តចាមានស្បែកជ្រូកមានលជីមានត្រប់មានអុយចាមានអុយទេគ្រឿងយើងគ្រឿងក្បែក្បែប្រទេសនេះមិនតំណអុយឆ្ងាយឯណាណីទេខ្ញុំក៏បានជាបុកលហុងហើយក៏ខ្ញុំហូបអីមើលទៅចាមានអុយទេតែប៉ុណ្ណេះឯងថ្ងៃនេះនេះក៏ចងាញ់លើនិយាយពីថារសជាតិវិញអេនស្រេជាមួយក្តាមស្រែយើងនឹងយើងចង្ហុយជាមួយនឹងនេះលក្រូចចេះទៅយើងមានគល់ម្ដេងគល់លក្រៃអីចេះទៅគ្រឿងខ្មែរយើងឯងចាដាក់ទៅក៏ឈ្ងុយឈ្ងុយនិយាយពីថាស្រួយស្របពេញມືតនិយាយពីឆ្ងាញ់ម៉ែអស់ឆ្ងាញ់ម៉ែខ្ញុំឃើញតែចេះដេកតែជេរខ្ញុំទៀតហើយមីកនាងអើយហូបហើយអញ្ចេះនោះកូនអើយហើយផ្សែងតាមតពោកងាប់ហើយបើមានរឹសដូងបាទក៏ដេញតែដាច់រឹសដូងអស់តែហើយផ្សេងវាក្តៅចាថាលេងទេចាម៉ែខ្ញុំឃើញហូបហើយចេះតែជេរដោយសារខ្ញុំហូបហើយបាន10ឆ្នាំហើយខ្ញុំធ្វើការជាមួយពួកគាត់ខ្ញុំហូបតាំងពី2ទៅ3 3ទៅ10 10ទៅ20ដូចតែយើងសំសំប្រាក់ចេះឯងចាមានសំយូរយូរអស់ប្រាក់ទៅនើជាចុងក្រោយវីដេអូនេះខ្ញុំសូមអរគុណពួកម៉ែបងប្អូនទាំងអស់គ្នាដែលតែជួយគ្រប់គ្រងខ្ញុំកន្លងមកចាខ្ញុំអរគុណហើយក៏ជូនពរសុខសប្បាយហើយខ្ញុំក៏ជម្រាបលាចាជួបគ្នាក្នុងវីដេអូថ្មីថ្មីទៀតចា។